ការចោតមូលដ្ឋានតបចិននៅរៀមទូបំភ្លឺប៉ុណ្ណាក៏នៅតែដដែលព្រោះមិនបានតាមបំណងរបស់អាមេរិកនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS3 World Marketing Cambodia កំពស់សុខភាពឧត្តមភាពគ្រីម Firmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះណាញ់កាហ្វេ Mix 3រសជាតិដើមធម្មជាតិឈ្ងុយឆ្ងាញ់លើសពីកាហ្វេធម្មតាទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នកសម្ដេចទីជ័យសេនាទាបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបានលើកឡើងថារឿងចោតប្រកាន់មានមូលដ្ឋានតបចិននៅដែនសមុទ្ររៀមទូកម្ពុជាបំភ្លឺប៉ុណ្ណាក៏អាមេរិកមិនទទួលយកនោះដែរព្រោះមិនត្រូវតាមបំណងរបស់គេក្នុងសន្និសីទព័ត៌មានក្រោយពីពិធីយកដំណាក់ប្រេងទៅដំកល់នៅវិមានឈ្នះឈ្នះនាព្រឹកថ្ងៃពុធទី9ខែមិថុនាឆ្នាំ2021នេះសម្ដេចពិជ័យសេនាទាបាញ់បានរំលឹកពីជំនួបរវាងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងលោកស្រី Wendy Zimmerman ដែលបានជជែកច្រើនលើការចោទប្រកាន់រឿងមូលដ្ឋានតបចិននៅដែនសមុទ្ររៀមសម្ដេចពិជ័យសេនាទាបាញ់បានលើកឡើងថានៅក្នុងជំនួបនោះកម្ពុជាបានបញ្ជាក់ជាច្រើនលើកច្រើនសារលើបញ្ហានេះហើយលោកស្រីអនុរដ្ឋមន្ត្រីការបរទេសអាមេរិកបានស្នើសុំឲ្យមន្ត្រីអនុព័ន្ធយោធាអាមេរិកប្រចាំនៅកម្ពុជាចុះទៅទស្សនកិច្ចនៅមូលដ្ឋានទ័ពសមុទ្ររៀមសម្ដេចទៀបបាញ់បានគូបញ្ជាក់ផងដែរថាឆ្លើយតបទៅនឹងសំណើអនុរដ្ឋមន្ត្រីការបរទេសអាមេរិករូបនេះសម្ដេចតេជោហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាបានស្វាគមន៍និងអនុញ្ញាតឲ្យមន្ត្រីអនុព័ន្ធយោធាអាមេរិកចុះទៅទស្សនកិច្ចនិងសិក្សានៅតំបន់នោះគ្រប់ពេលតែសម្រាប់សម្ដេចពិជ័យសេនាទាបាញ់ការចុះទស្សនកិច្ចរបស់មន្ត្រីអនុព័ន្ធយោធាអាមេរិកទៅកាន់សមុទ្ររៀមនោះគឺมันអាចបិទបញ្ចប់ការចោតប្រកាន់របស់អាមេរិកមកលើកម្ពុជានោះឡើយបើតាមសម្ដេចពិជ័យសេនាទាបាញ់មន្ត្រីអនុព័ន្ធយោធាអាមេរិកធ្លាប់បានចុះទៅទីនោះហើយសម្ដេចក៏បានបកស្រាយរាប់មិនអស់មកហើយតែគេនៅតែមិនទទួលដឹងឮសម្ដេចពិជ័យសេនាទាបាញ់បានគូបញ្ជាក់ផងដែរថាទោះបីជាទៅលើកនេះក៏អត់មានអីចម្លែកដែរដោយសារអ្វីមុននឹងធ្លាប់ចុះទៅម្ដងហើយងងឹតមេឃងងឹតដីចុះទៅម្ដងហើយនៅតែដដែលបើតាមខ្ញុំនិយាយរាប់លើកមិនអស់ទេប៉ុន្តែនៅតែដដែលព្រោះมันបានតាមបំណងរបស់គេមិនទទួលយកទេខ្ញុំហែមសេហាកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS3 World Marketing Cambodia កំពស់សុខភាពឧត្តមភាពគ្រីម Firmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះណាញ់កាហ្វេ Mix 3រសជាតិដើមធម្មជាតិឈ្ងុយឆ្ងាញ់លើសពីកាហ្វេធម្មតាទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក